បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំសូមបង្ហាញតុសិស្សអង្គុយពីរនាក់អត់ថតឆ្អឹងដៃពណ៌បៃតងបងប្អូនបងប្អូនអាចមើលបានសាច់ឈើយើងខាត់យើងបាញ់ថ្នាំផ្ទៃឈើរលោងស្អាតបងប្អូនហើយឆ្អឹងដែកស្រោបដោយថ្នាំចំហុយបងប្អូនបងប្អូនចង់បានពណ៌សក៏បានពណ៌ខ្មៅក៏បានពណ៌បៃតងដូចក្នុងវីដេអូនេះក៏បានដែរបងប្អូនអញ្ចឹងយើងមានទំពក់នៅផ្នែកខាងក្រៅបងប្អូនទំពក់ឆ្វេងស្ដាំទំពក់នេះបងប្អូនដើម្បីឲ្យក្មេងៗគាត់អាចព្យួរកតាបឬក៏ ថង់សៀវភៅផ្សេងៗបងប្អូនសម្រាប់តុអត់ថតគឺយើងមានទំពក់ឆ្វេងស្ដាំបងប្អូនហើយចំពោះឆ្អឹងដែកយើងផ្សារប្រតិកលាគ្នាបងប្អូនគឺផ្សារបែបហ្នឹងបងប្អូនអញ្ចឹងមានកលៈត្រង់នេះហើយយើងមានកន្លែងជន់ខាងមុខខាងក្រោយបងប្អូនមមបងប្អូនហើយទម្ងន់ក្នុងមួយតុក៏ធ្ងន់គួរសមដែរបងប្អូនមិនស្រាលហ្មងទេបងប្អូននេះតុអត់ថតផងបងប្អូនបើតុមានថតវិញរត់ទៅធ្ងន់ទៀត អញ្ចឹងបើលោកគ្រូអ្នកគ្រូបងប្អូនមានតម្រូវការទុកសិស្សអាចធ្វើការកម្មង់បានបាទសូមអរគុណសូមជម្រាបលា។